ជំរាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរព ក្រៅពីនេះក៏សូមជំរាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរ ជប់គ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសៅរ៍ទី23ខែកញ្ញាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិសដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ៗជាមុនសិន លោកហ៊ុនសែនថារាជរដ្ឋាភិបាលមិនបានដឹងពីការដូរឈ្មោះរមណីយដ្ឋានភ្នំបូកគោទេ ប្រធានមន្ទីរព័ត៌មានស្នើលោកខៀវកញ្ញរិទ្ធដកដំណែងអនុប្រធានក្រោយរីគុណរឿងភ្លៀងលិចលើគណៈបកហ៊ុនសំពេចសម្រេចផ្លាស់ប្តូររូបសញ្ញាថ្មីអ៊ីរ៉ង់ប្រកាសពីជោគជ័យដ៏ធំធេងលើការបាញ់មីស៊ីលរបស់ពាក់ក្បាលនុយក្លេអ៊ែរចិនសម្រេចដាក់ទណ្ឌកម្មលើកូរ៉េខាងជើងឈប់នាំចិញ្ចូលប្រេងនិងវាយនភ័ណ្ឌ ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ គណៈបកហ៊ុនសិនពេចបានសម្រេចផ្លាស់ប្តូររូបសញ្ញាថ្មីរបស់បកដោយដករូបសម្ដេចក្រមព្រះនរោត្តមរណរដ្ឋចេញនិងកែប្រែលក្ខន្តិកៈមួយចំនួនផងដែរការសម្រេចនេះធ្វើឡើងក្នុងសមាជវិសាមញ្ញមួយនាព្រឹកថ្ងៃទី23ខែកញ្ញានេះអឿនភេរារាយការណ៍លម្អិតជូនព័ត៌មាននេះ សមាជិកវិសាមញ្ញរបស់គណៈបកហ៊ុនសែនពេជ្រដែលរៀបចំធ្វើនៅមជ្ឈមណ្ឌលនិងសន្និបាតកោះពេជ្រនាព្រឹកថ្ងៃទី23ខែកញ្ញានេះប្រព្រឹត្តទៅក្រោមវត្តមានសម្តេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសែនពេជ្រនិងមានការចូលរួមពីសមាជិកសមាជិកាមកពីបណ្ដារាជធានីខេត្តទូទាំងប្រទេសសម្តេចក្រមព្រះនរោត្តមរណរដ្ឋលើកឡើងថាគណៈបកបានសម្តេចផ្លាស់ប្តូររូបសញ្ញាគណៈបកចាស់ចេញគឺដើម្បីឲ្យសមស្របទៅតា
តិកៈរបស់គណបកអង្គសមាជបានសម្រេចដករូបសម្ដេចក្រមព្រះចេញដែលដាក់ចំនួនអសរបាលីក្នុងន័យជាប្រភពនៃអំណាចនិងកម្មរស្មីទាំង25តំណាងឲ្យរាជធានីខេត្តទាំង25គូបញ្ជាក់ថាកាលពីចុងខែសីហាឆ្នាំ2017ក្រសួងមហាផ្ទៃបានជូនដំណឹងទៅគណបកហ្វុនស៊ីនពេជ្រឲ្យផ្លាស់ប្ដូររូបសញ្ញាសម្គាល់គណបកនេះចេញក្រសួងមហាផ្ទៃបញ្ជាក់ថាស្លាកសញ្ញារបស់គណបកហ្វុនស៊ីនពេជ្រនាពេលបច្ចុប្បន្នដែលមានរូបព្រះភ័ក្ត្រសម្ដេចក្រមព្រះនរោត្តមរណរដ្ឋគឺផ្ទុយនឹងច្បាប់ផ្ទៃពីគណបកនយោបាយវិសាស្ត្រនកម្មច្បាប់ផ្ទៃពីគណបកនយោបាយថ្មីមិនអនុញ្ញាតឲ្យគណបកនយោបាយណាមួយនៅក្នុងប្រទេសកម្ពុជាប្រើប្រាស់ឈ្មោះឬរូបរបស់រូបវ័ន្តបុគ្គលនៅក្នុងឈ្មោះឬរូបសញ្ញាគណបកឡើយនៅព្រឹកថ្ងៃទី23កញ្ញាក្រោយមានប្រតិកម្មអំពីការបដូរឈ្មោះរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំបូកគោពីសំណាក់ពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអះអាងថារដ្ឋាភិបាលពិតជាមិនបានដឹងអំពីការបដូរឈ្មោះនោះទេលោកហ៊ុនសែនថាតំបន់ប្រវត្តិសាស្ត្រត្រូវតែរក្សាឈ្មោះដើមជាដាច់ខាតនេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយគង់ឧត្តមនៅក្នុងនីតិហេតុការណ៍សំខាន់ប្រិមអ្នកស្ដាប់ព័ត៌មានជាបន្តនេះអនុប្រធានមន្ទីរព័ត៌មានរាជធានីភ្នំពេញអ្នកស្រីខុតសុភាពត្រូវបានប្រធានមន្ទីរព័ត៌មានរាជធានីភ្នំពេញលោកខុតសំខាន់ស្នើលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដកតំណែងតាមរយៈលិខិតបែកធ្លាយមួយច្បាប់ដែលពុំទាន់បានចុះកាលបរិច្ឆេទនៅឡើយក្នុងលិខិតស្នើដកតំណែងដដែលបញ្ជាក់ថាអ្នកស្រីខុតសុភាពបានប្រព្រឹត្តកំហុសឆ្គងដោយចេតនានិងមិនបានកែប្រែបើទោះបីជាមានការអញ្ជើញមកប្រជុំណែនាំហើយក៏ដោយសូមបញ្ជាក់ថាអ្នកស្រីខុតសុភាពអនុប្រធានមន្ទីរព័ត៌មានរាជធានីភ្នំពេញបានរិះគន់នៅលើទំព័រ Facebook ផ្ទាល់ខ្លួនអំពីចំនួនទឹកភ្លៀងលិចផ្លូវក្នុងទីក្រុងភ្នំពេញកាលពីល្ងាចថ្ងៃទី20ខែកញ្ញាឆ្នាំ2017អ្នកស្រីខុតសុភាពបានសរសេរនៅលើ Facebook អមជាមួយនឹងរូបភាពទឹកភ្លៀងលិចផ្លូវក្នុងអត្ថន័យដើមថាប៉ាត់ជាមានមោទនភាពណាស់ដែលកើតជាខ្មែរទៅក្រៅប្រទេសម្ដងស្ទើរតែមិនហ៊ានថាមកពីណាហើយជនជាតិអីនេះគ្រាន់តែភ្លៀងត្រឹមតែ2ម៉ោងទេសូមជាតិណាកុំឲ្យកើតជាខ្មែរព្រោះមិនចង់មានមោទនភាពទេសកម្មភាពបរិគុណភ្លៀងលិចផ្លូវនេះត្រូវបានប្រធានមន្ទីរព័ត៌មានចាត់ទុកថាជាការប្រមាថមាក់ងាយពុទ្ធសាសន៍ខ្មែរ
ដោយឡែកក្រោយពីទទួលបានពានរង្វាន់សិល្បៈនិងវប្បធម៌ហ្វូកូអូកាឆ្នាំ2017របស់ប្រទេសជប៉ុនលោកប្រធានាធិបតីដងវែងគុងណៃនិងអញ្ជើញត្រឡប់មកដល់កម្ពុជាវិញនៅថ្ងៃទី21ខែកញ្ញានេះ ការអញ្ជើញដល់របស់លោកប្រតិជាគង់ណៃនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញនិងមានការរៀបចំពិធីទទួលស្វាគមន៍និងអបអរសាទរដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងសិល្បករជាច្រើនទៀតគួរបញ្ជាក់ថាលោកប្រតិជាគង់ណៃបានអញ្ជើញទៅទទួលពានរង្វាន់ដោយផ្ទាល់នៅទីក្រុងហ្វូកូអូកាប្រទេសជប៉ុនកាលពីថ្ងៃទី21ខែកញ្ញាហើយលោកក៏បានសម្ដែងចាប៉ីដងវែងជូនប្រជាជននិងសាសានុសិស្សជប៉ុនឲ្យបានស្គាល់ផងដែរ លោកអ្នកស្ដាប់ផ្សាយភ្ជាប់នឹងព័ត៌មាននេះយើងងាកមកចាប់អារម្មណ៍ពីប្រវត្តិលោកប្រតិជាចាប៉ីដងវែងគង់ណៃវិញម្ដងសិល្បករចាប៉ីដងវែងដ៏ល្បីល្បាញមួយរូបរបស់កម្ពុជាដែលមានគោរមងារថាលោកប្រតិជាក៏សល់វោហាគង់ណៃត្រូវបានគណៈកម្មាធិការពានរង្វាន់ក្រុងហ្វូកូអូកាប្រទេសជប៉ុនសម្រាប់ជ្រើសរើសជាជ័យលាភីនៃពានរង្វាន់សិល្បៈវប្បធម៌ហ្វូកូអូកាឆ្នាំ 2017ដើម្បីអបអរសាទរនៃការទទួលបានពានរង្វាន់សិល្បៈវប្បធម៌ជាន់ខ្ពស់នេះ វត្តឈុវយោសូមរំលឹកប្រវត្តិសង្ខេបលោកប្រតិជាគង់ណៃដែលរៀបចំជូនដោយអឿនភារ៉ាដូចតទៅ លោកប្រតិជាគង់ណៃកើតថ្ងៃទី 15 ខែមីនាឆ្នាំ 1944 នៅក្នុងភូមិដួងឃុំស្វាយតងខាងជើងស្រុកកំពង់ត្រាចខេត្តកំពតលុះចម្រើនវ័យបាន 4 ឆ្នាំកុមារគង់ណៃត្រូវបានពិការភ្នែកមើលឃើញដោយសារតែជំងឺអុតធំក្នុងវ័យ 13 ឆ្នាំលោកចាប់ផ្ដើមរៀនវិជ្ជាចាប់បីដងវែងពីឪពុកមានាមគង់ទិន ពីឆ្នាំក្រោយមកនេះឆ្នាំ 1959 កុមារគង់ណៃបានចេញសម្ដែងជាលើកដំបូងនៅក្នុងកម្មវិធីបុណ្យភូមិប្រចាំឆ្នាំហើយចាប់តាំងពីពេលនោះមកលោកក៏ក្លាយជាអ្នកចម្រៀងចាប៉ីប្រចាំភូមិលំបាកយ៉ាងម៉េចឲ្យខ្ញុំវេទញាក្នុងវ័យ 18 ឆ្នាំលោកគង់ណៃបានរៀបអាពាហ៍ពិពាហ៍ជាមួយអ្នកស្រីតាតឈិនដែលកាលនោះមានអាយុ 20 ឆ្នាំ ជាអ្នកស្រុកជាមួយគ្នាប៉ុន្តែខុសត្រង់ភរិយារបស់គាត់រស់នៅក្នុងភូមិស្វាយតងឃុំស្វាយតងខាងត្បូងស្រុកកំពង់ត្រាចខេត្តកំពតនៅអំឡុងឆ្នាំ 1975 លោកត្រូវអង្គការខ្មែរក្រហមចាត់តាំងឲ្យច្រៀងឃោសនាពីរបបកម្ពុជាប្រជាធិបតេយ្យរហូតដល់ឆ្នាំ 1977 លោកត្រូវបានផ្លាស់ប្ដូរឲ្យទៅវាយជក់ថ្នោតនៅក្នុងភូមិវិញលោកបានរួចរស់ជីវិតដោយប្រផុតប្រផុយពីរបបវាលពិឃាតខ្មែរក្រហម នៅឆ្នាំ 1979 លោកបានទៅរស់នៅស្រុកកំណើតធ្វើស្រែចម្ការនិងចាប់អាជីពជាសិល្បករចាប៉ីឡើងវិញនៅឆ្នាំ 1991 លោកបានប្រឡងជាប់ជ័យលាភីលេខ1ផ្នែកចម្រៀងចាប៉ីដងវែងនៅទូទាំងប្រទេសហើយក្លាយជាសិល្បករចាប៉ីដងវែងនៅនាយកដ្ឋានសិល្បៈទស្សនីយភាពនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈរហូតដល់ចូលនិវត្តន៍នាឆ្នាំ 2007 ហើយនៅឆ្នាំ 2003លោកជាព្រឹទ្ធាចារ្យសិល្បៈនៃអង្គការខ្មែរអមតៈបានបង្ហាត់បង្រៀនសិស្សបន្តជាច្រើនចំនួនរហូតដល់ចូលរៀនខ្លាំងនិងចូលនិវត្តន៍ម្ដងទៀតនាឆ្នាំ 2007 ខ្ញុំបានទៅស្ដាប់គេច្រៀងចាប៉ីដើម្បីនៅចុងភូមិដងខ្ញុំ ជាអ្នកសិល្បៈផ្នែកចាប៉ីដងវែងលោកព្រឹទ្ធាចារ្យគង់ណៃបានទទួលជ័យលាភីនិងគ្រឿងអិសរិយយសជាច្រើនរួមមាននៅឆ្នាំ 1982 ទទួលបានជ័យលាភីលេខ1ផ្នែកចម្រៀងចាប៉ីប្រចាំខេត្តឆ្នាំ 1991 ជ័យលាភីលេខ1ផ្នែកចម្រៀងចាប៉ីដងវែងទូទាំងប្រទេសឆ្នាំ 2001 វិញ្ញាបនបត្រព្រឹទ្ធាចារ្យវប្បធម៌សិល្បៈខ្មែរដោយរាជបណ្ឌិតសភាកម្ពុជានិងគ្រឿងអិសរិយយសឋានៈមុនីសារភ័នពីរដ្ឋាភិបាលនៅឆ្នាំ 2002 ទទួលវិញ្ញាបនបត្រកិត្តិយសវីរៈសិល្បករពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅឆ្នាំ 2007 ទទួលគ្រឿងអិសរិយយសពីរដ្ឋាភិបាលនិងនៅឆ្នាំ 2012
ដែលមាននាមថាកោសលវហាគង្គណៃហើយនៅឆ្នាំ2017នេះលោកទទួលបានពានរង្វាន់សិល្បៈវប្បធម៌ហ្វុកុអូកាពីប្រទេសជប៉ុន ក្រៅពីនេះលោកប្រតិជាគង់ណៃបានអញ្ជើញទៅសម្ដែងនៅក្រៅប្រទេសជាច្រើននិងមានស្នាដៃផលិតកម្មជាច្រើនទៀតដែលផលិតជាស៊ីឌីដោយអង្គការខ្មែរអមតៈជាមួយផលិតករជាតិនិងអន្តរជាតិ ដើម្បីលើកស្ទួយសិល្បៈវប្បធម៌ជាពិសេសផ្នែកសិល្បៈចាប៉ីដងវែងលោកប្រតិជាគង់ណៃតែងតែប្រគំតន្ត្រីចាប៉ីដងវែងអមដោយការច្រៀងរៀបរាប់តាំងពីការអប់រំបញ្ហាសង្គមកំណាបកាបខ្លួងរឿងព្រេងរឿងនិទាននិងជាដកផ្សេងៗ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកចបនិងរៀបចំកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីការរៀបចំបោះឆ្នោតព្រឹទ្ធសភាឆ្នាំ2018និងការស្រង់ឈ្មោះអ្នកបោះឆ្នោតនៅថ្ងៃទី23ខែកញ្ញាខាងមុខនីតិស្នាក់ការកចបក្រោមវត្តមានលោកសិចប៊ុនហុកប្រធានកចបនេះបើតាមសេចក្តីជូនដំណឹងរបស់កចបគូបញ្ជាក់ថាការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិការទី4ឆ្នាំ2018នឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ ទី11ខែមករាឆ្នាំ2018ខាងមុខសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានថ្លែងគាំទ្រនៅចំណាត់ការរបស់រាជរដ្ឋាភិបាលចំពោះករណីចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិពីបទក្បត់ជាតិនិងខុបខិតជាមួយបរទេសនៅក្នុងសមាជវិសាមញ្ញរបស់គណៈបកហ៊ុនសិមពេចដើម្បីផ្លាស់ប្តូរនិមិត្តសញ្ញាគណៈបកថ្មីនាព្រឹកថ្ងៃទី23ខែកញ្ញានេះព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគង្គឧត្តម ព្រះប្រធានគណៈបកហ៊ុនស៊ិនប៉ិចសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានមានព្រះបន្ទូលក្នុងសមាជវិសាមញ្ញរបស់ខ្លួនថាព្រះអង្គបានសរសេរសម្បត្តិមួយច្បាប់ផ្ញើទៅលោកហ៊ុនសែនក្នុងនាមជាប្រធានគណៈបកគណៈបកហ៊ុនស៊ិនប៉ិចនិងគ្រប់គ្រងនៅរាល់អ្វីដែលលោកហ៊ុនសែនបានធ្វើចំពោះលោកកឹមសុខាទាំងអស់សម្ដេចក្រមព្រះមានព្រះបន្ទូលបន្តថាប្រសិនបើលោកកឹមសុខាពិតជាអ្នកស្នេហាជាតិពិតប្រាកដមែនមិនចាំប
ក្រៅពីថ្លែងគាំទ្រចំណាត់ការលើប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារបស់រដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនព្រះអង្គបានលើកជាឧទាហរណ៍នៅប្រទេសមួយចំនួនដែលកំពុងតែមានសង្គ្រាមស៊ីវិលនៅលើពិភពលោកដូចជាប្រទេសតុយណេស៊ីប្រទេសសេរីនិងប្រទេសអ៊ីរ៉ាក់ជាដើមដែលសុទ្ធតែមានការជ្រៀតជ្រែកផ្ទៃក្នុងពីបរទេសសូមរំលឹកជូនថាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានចៅក្រមស៊ើបសួរនៅសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្ននៅថ្ងៃទី6ខែកញ្ញាឆ្នាំ2017លោកកឹមសុខាត្រូវបានចោទពីបទល្មើសក្បត់ជាតិដែលអាចជាប់ពន្ធនាគារពី15ទៅ30ឆ្នាំព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅព្រះដេគុណបុត្របុនតេងលោកប៉ាងួនទៀងនិងលោកមឿនដុល្លារពាក់ព័ន្ធបច្ច័យបុណ្យសពលោកកែមលីនិងបទរំលោភលើទំនុកចិត្តតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបើតាមដីកាកោះរបស់លោកគុជគីមឡុងព្រះរាជអាជ្ញារងសាលាដំបងភ្នំពេញចុះថ្ងៃទី22កញ្ញាបានឲ្យដឹងថាលោកប៉ាងួនទៀងនិងលោកមឿនដុល្លារចូលបំភ្លឺនៅថ្ងៃទី9ខែតុលាគណៈព្រះដេគុណបុត្របុនតេងនិមន្តចូលបំភ្លឺនៅថ្ងៃទី11ខែតុលាសូមបញ្ជាក់ថាកាលពីថ្ងៃទី8ខែកញ្ញាលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានដាក់ពាក្យប្តឹងគណៈកម្មការរៀបចំបុណ្យសពលោកកែមលីទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យស៊ើបអង្កេតស្វែងរកការពិតចំពោះថវិកាដែលបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសចូលបុណ្យសពលោកកែមលីព័ត៌មានជាតិជាបន្តនេះកាលត្រឹមថ្ងៃទី22ខែកញ្ញានេះមានប្រជាពលរដ្ឋជាង150,000នាក់ហើយបានទៅចុះឈ្មោះបោះឆ្នោតនេះបើតាមសេចក្តីជូនដំណឹងរបស់កចបសូមបញ្ជាក់ថាដំណើរការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017មានរយៈពេល70ថ្ងៃច
ចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកា ក៏ចបយដឹងថាប្រជាពលរដ្ឋដែលត្រូវមកចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017មានជាង1.6លាននាក់ខណៈអ្នកដែលមានអាយុ16ឆ្នាំឡើងទៅមានប្រមាណ9.8លាននាក់ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ ព្រះមេនអ្នកស្ដាប់ព័ត៌មានអន្តរជាតិជាដំបងនេះទីបំផុតប្រទេសអ៊ីរ៉ង់បានសម្រេចជោគជ័យធំធេងនៃការធ្វើតេស្តមីស៊ីលដែលបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរជោគជ័យនេះកើតឡើងមួយថ្ងៃក្រោយពីការធ្វើព្យុហយាត្រាយោធាប្រចាំឆ្នាំរបស់ខ្លួននិងបន្តពីត្រូវបានមេដឹកនាំអាមេរិកលោកដូណាល់ត្រាំវាយប្រហារដោយសម្ដីធ្ងន់ធ្ងរថាអ៊ីរ៉ង់ជារដ្ឋទំនើងបាតផ្សារបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់
ដែលបានបញ្ជាឲ្យធ្ងន់ធ្ងន់មកលើប្រទេសអ៊ីរ៉ង់នៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិរួចមកលោកហាសានរូហានីប្រធានាធិបតីអ៊ីរ៉ង់បានប្រកាសអំពីជោគជ័យដ៏ធំធេងរបស់ខ្លួននៅក្នុងការធ្វើតេស្តមីស៊ីលប្លង់ដែលអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានCNN នៅថ្ងៃទី21ខែកញ្ញានេះ ការទទួលជោគជ័យនេះគឺបានកើតឡើងបន្ទាប់ពីលោកហាសានរូហានីបានបដិញ្ញាថាប្រទេសអ៊ីរ៉ង់នឹងបង្កើនសមត្ថភាពមីស៊ីលនិងយោធារបស់ខ្លួនឲ្យកាន់តែខ្លាំងបន្ទាប់ពីទទួលការមាក់ងាយពីប្រធានាធិបតីអាមេរិកនៅក្នុងវេទិកាមហាសន្និបាតនៃអង្គការសហប្រជាជាតិថាអ៊ីរ៉ង់ជារដ្ឋទំនើបបាត់ផ្សានិងផ្ដាច់ការពុករលួយ មិនតែប៉ុណ្ណោះលោកដូណាល់ត្រាំក៏បានចាត់ទុកផងដែរថាកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់កាលពីឆ្នាំ2015គឺជាកិច្ចព្រមព្រៀងដ៏អាក្រក់បំផុតសម្រាប់ប្រទេសអាមេរិក ចំណែកក្តោយលោកហាសានរូហានីប្រធានាធិបតីនៃប្រទេសអ៊ីរ៉ង់បានព្រមានថាទីក្រុងតេហេរ៉ង់នឹងមិនចូលរួមកិច្ចចរចានុយក្លេអ៊ែរនេះជាថ្មីឡើយបើសិនជាត្រូវទីក្រុងវ៉ាស៊ីនតោនលុបចោលហើយអ៊ីរ៉ង់នឹងចាត់វិធានការឆ្លើយតបជាមួយនឹងការបដិញ្ញាចិត្តយ៉ាងមុតមាំបំផុតនេះ កាត់មកដល់ពេលនេះចំនួនមនុស្សស្លាប់ដោយសារគ្រោះរំជួយដីកម្រិតធ្ងន់ធ្ងរនៅក្នុងប្រទេសមិចស៊ីកូបានកើនឡើងដល់ 295 នាក់ហើយ ខណៈដែលអ្នករបួសមានចំនួនជាង2600នាក់បើតាមការចេញផ្សាយដោយសារព័ត៌មាន NBC News នៅថ្ងៃទី 23 ខែកញ្ញានេះបានឲ្យដឹងថាអស់រយៈពេល 4 ថ្ងៃហើយដែលក្រុមភ្នាក់ងារជួយសង្គ្រោះនៅតែបន្តខិតខំស្វែងរកអ្នកដែលនៅជាប់ក្រោមគំនរបាក់បែកនៃអាគារដួលរលំដោយសង្ឃឹមថានៅរស់រានមានជីវិត គូបញ្ជាក់ថាគ្រោះរំជួយផែនដីកម្រិត7.1រិកទ័របានវាយប្រហារនៅក្នុងរដ្ឋភើផ្លាភាគអាគ្នេយ៍ទីក្រុងមិចស៊ីកូស៊ីធីកាលពីថ្ងៃអង្គារសប្តាហ៍នេះដោយចំគម្រប់ខួបនៃថ្ងៃដែលគ្រោះរំជួយដីដ៏សាហាវកម្រិត8រិកទ័របានផ្ដាច់យកអាយុជីវិតមនុស្សប្រមាណ9500នាក់នៅមិចស៊ីកូកាលពីឆ្នាំ1985 ព័ត៌មានអន្តរជាតិជាបន្តនេះប្រទេសចិនដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធជាមួយកូរ៉េខាងជើងបានសម្រេចបញ្ឈប់ការនាំចេញប្រេងទៅកាន់ប្រទេសកូរ៉េខាងជើងចាប់ពីថ្ងៃសៅរ៍នេះនិងផ្អាកការនាំចូលវិញ្ញាណភ័ណ្ឌពីរដ្ឋកុម្មុយនីសមួយនេះផងដែរការសម្រេចនេះធ្វើឡើងដោយអនុលោមតាមដំណោះស្រាយទណ្ឌកម្មដែលទើបតែបានដាក់ចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសៅវិសាលរាយការណ៍លម្អិតជូនព័ត៌មាននេះ
ដើម្បីឆ្លើយតបទៅនឹងទណ្ឌកម្មរបស់អង្គការសហប្រជាជាតិបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនៅថ្ងៃសៅរ៍នេះបានឲ្យដឹងថាក្រសួងពាណិជ្ជកម្មចិនបានចេញសេចក្តីថ្លែងការណ៍ថាខ្លួននឹងបញ្ឈប់ការនាំចេញឧស្ម័នធម្មជាតិទៅកាន់ប្រទេសកូរ៉េខាងជើងនិងចេញបំរាមហាមឃាត់ចំពោះការនាំចូលវាយនភ័ណ្ឌកិច្ចចាប់ពីថ្ងៃសៅរ៍នេះតទៅនិងដាក់កំហិតទៅលើការនាំចេញផលិតផលប្រេងដែលចម្រា
ដែលបានជួយបង្កើនការនាំចូលនិងការនាំចេញរបស់កម្ពុជាទៅកាន់ប្រទេសដទៃ នៅក្រោមតនកម្មទាំងនោះទីក្រុងប៉េកាំងដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់កូរ៉េខាងជើងក៏បានកាត់ផ្តាច់ការទិញយកធ្យូងថ្មដែករ៉ែគ្រឿងសមុទ្រនិងទំនិញផ្សេងៗទៀតជាដើម
ីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគង់ឧត្តមស្ដីអំពីលោកហ៊ុនសែនថារាជរដ្ឋាភិបាលមិនបានដឹងពីការដោះឈ្មោះរមណីយដ្ឋានភ្នំបកគោទេបន្តមកគឺជានីតិជ្រុងមួយពីកម្ពុជាដែលរៀបចំជូនដោយយ៉ាន់លីណាស្ដីអំពីមានសតិតែពីការសម្បញ្ញញ្ញៈបន្តមកទៀតគឺជានីតិបទយកការដែលរៀបចំជូនដោយត្រីសីហៈដែលថ្ងៃនេះសីហៈនឹងលើកឡើងស្ដីអំពីយុវជនក្តុកក្ដួលចិត្តចំពោះសោកនាដកម្មប្តីប្រពន្ធមួយគូក្នុងរបបប៉ុលពតបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់នៅព្រឹកថ្ងៃទី23កញ្ញាក្រោយមានប្រតិកម្មអំពីការបដូរឈ្មោះរមណីយដ្ឋានប្រវត្តិសាស្ត្រភ្នំបូកគោពីសំណាក់ពលរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអះអាងថារដ្ឋាភិបាលពិតជាមិនបានដឹងអំពីការបដូរឈ្មោះនោះទេលោកហ៊ុនសែនថាតំបន់ប្រវត្តិសាស្ត្រត្រូវតែរក្សាឈ្មោះដើមជាដាច់ខាតតទៅនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយគង់ឧត្តមនៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅក្រោយមានប្រតិកម្មពីប្រជាពលរដ្ឋអំពីព័ត៌មានស្តីអំពីការដោះឈ្មោះរមណីយដ្ឋានឋានសួគ៌បូកគោទៅជារមណីយដ្ឋានសុខាឋានសួគ៌នៅព្រឹកថ្ងៃទី23ខែកញ្ញានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងនៅលើគេហទំព័រ Facebook របស់ខ្លួនថារាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់មិនបានដឹងនិងមិនបានអនុញ្ញាតឲ្យមានការកែប្រែឬផ្លាស់ប្តូរឈ្មោះរមណីយដ្ឋានជាប្រវត្តិសាស្ត្ររបស់កម្ពុជានេះទេជាងនេះទៅទៀតលោកហ៊ុនសែនបានបញ្ជាឲ្យអភិបាលខេត្តកំពតចុះទៅដកហូតនៅស្លាកសញ្ញាពុំមានច្បាប់អនុញ្ញាតនោះចេញឲ្យបានមុនម៉ោង11ថ្ងៃទី23ខែកញ្ញានេះលោកបានគូបញ្ជាក់ថាតំបន់ប្រវត្តិសាស្ត្រត្រូវតែរក្សាឈ្មោះដើមជាដាច់ខាតបើតាមការបញ្ជាក់ពីក្រុមហ៊ុនសុខាដែលគេស្គាល់ច្បាស់ថាជាកម្មសិទ្ធិផ្ដាច់មុខរបស់អង្គការសុខគង់រមណីយដ្ឋានឋានសួគ៌បូកគោត្រូវបានថ្នាក់ដឹកនាំរបស់រមណីយដ្ឋានមួយនេះសម្រេចផ្លាស់ប្តូរឈ្មោះទៅជារមណីយដ្ឋានសុខាឋានសួគ៌តាំងពីថ្ងៃទី1ខែកញ្ញាឆ្នាំ2017មកម្លេះលិខិតសម្រាប់បដូរឈ្មោះនេះមិនបានបញ្ជាក់អំពីមូលហេតុនៃការផ្លាស់ប្ដូរឡើយដែលគ្រាន់តែបញ្ជាក់ថារមណីយដ្ឋានលើកំពូលភ្នំដំបងគេបង្អស់និងមានតែមួយគត់នៅក្នុងមហាអនុតំបន់ទន្លេមេគង្គនិងប្រកបដោយសក្តានុពលទាក់ទាញសម្រាប់ភ្ញៀវទេសចរដែលមានដូចជាទេសចរធម្មជាតិប្រវត្តិសាស្ត្រវប្បធម៌និងការអភិវឌ្ឍថ្មីជាច្រើនទៀតនោះត្រូវបានថ្នាក់ដឹកនាំនិងបុគ្គលិកនៃរមណីយដ្ឋានសាទរនិងរីករាយក្នុងការផ្លាស់ប្ដូរបន្តយ៉ាងណាមិញភ្លាមៗក្រោយមានប័ណ្ណបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអភិបាលខេត្តកំពតលោកច័ន្ទចេស្ដាបានដឹកនាំអាជ្ញាធរចុះទៅរុះរើស្លាកនិងផ្លាស់ប្ដូរឈ្មោះពីរមណីយដ្ឋានសុខាឋានសួគ៌ទៅជារមណីយដ្ឋានឋានសួគ៌បូកគោដូចដើមវិញនៅព្រឹកថ្ងៃដដែលនេះចំណែកឯក្រសួងបរិស្ថានក៏បានចេញនៅលិខិតបញ្ជាក់ទាក់ទងនឹងការផ្លាស់ប្ដូរឈ្មោះរមណីយដ្ឋាននេះថានឹងមិនមានការផ្លាស់ប្ដូរឈ្មោះជាប្រវត្តិសាស្ត្ររបស់រមណីយដ្ឋានមួយនេះឡើយសូមរំលឹកជូនថាក្រុមហ៊ុនសុខាទទួលបានសិទ្ធិវិនិយោគពីរាជរដ្ឋាភិបាលកម្ពុជាកាលពីអំឡុងឆ្នាំ2008ក្រុមហ៊ុនបានធ្វើការវិនិយោគតំបន់រមណីយដ្ឋានមួយនេះតាមរយៈការសាងសង់ផ្លូវថ្នល់សន្តាគារនិងសំណង់ផ្សេងៗដើម្បីធ្វើឲ្យតំបន់រមណីយដ្ឋានមួយនេះកាន់តែមានភាពទាក់ទាញបន្ថែមទៀតក្រុមហ៊ុនសុខាគឺជាកម្មសិទ្ធិរបស់លោកអញ្ញាសុគង្គសប្តាហ៍ថ្ងៃមហាសិទ្ធិដ៏មានឥទ្ធិពលដែលមានចំនួនធំធំកាន់កាប់នៅក្នុងប្រទេសកម្ពុជារូបនេះក្រៅពីកាន់កាប់ចំនួនលើតំបន់រមណីយដ្ឋានភ្នំបូកគោលោកក៏ជាស្ថាបនិកក្រុមហ៊ុនប្រេងឥន្ធនៈសូគីមិចនិងកំពុងកាន់កាប់ស្ទើរទូទាំងប្រទេសក្រុមហ៊ុនស្ថាគារសុខានៅទន្លេ4មុខរាជធានីភ្នំពេញស្ថាគារសុខានៅខេត្តព្រះសីហនុនិងខេត្តសៀមរាបក្រុមហ៊ុនលោកសម្បត្តិចូលទស្សនានៅប្រាសាទអង្គរវត្តកាស៊ីណូនិងក្រុមហ៊ុនរោងចក្រកាត់ដេរគង្ហុងលក្ខនឹងលក្ខងាកមកនិយាយអំពីរមណីយដ្ឋានភ្នំបូកគោឯនេះវិញរមណីយដ្ឋានមួយនេះគឺជាតំបន់រមណីយដ្ឋានទេសចរដ៏ទាក់ទាញនិងល្បីល្បាញនៅប្រទេសកម្ពុជាក្នុងទឹកដីខេត្តកំពតរមណីយដ្ឋានដែលមានកម្ពស់កប់ពពកមួយនេះមានកន្លែងសម្រាប់កំសាន្តនិងលំហែកាយជាច្រើនដូចជាទឹកជ្រោះពពកវិលថ្មមុខយ៉ាក់ឬអ្នកថែរក្សាព្រៃបឹងលើភ្នំវត្តសំពៅ5ព្រះវិហារកាតូលិកចាស់លើបូកគោផាឡេសដំណាក់ស្លាខ្មៅដំណាក់ព្រះបាទមនីវងឬដំណាក់ស្ដាច់វាលស្រែ500និងកន្លែងសមាធិកន្លែងសមាធិនេះហើយដែលនាពេលកន្លងមកយើងធ្លាប់បានលេចលឺព័ត៌មានតាមរយៈ Facebook ពីភ្ញៀវទេសចរអំពីវត្តមាននៃជនជាតិវៀតណាមយ៉ាងច្រើនកកកបានមកធ្វើសមាធិសាងសង់វិហារវៀតណាមនិងរកថ្នាំបុរាណក៏មានសូមបញ្ជាក់ថា
រមណីយដ្ឋានភ្នំបកគោមានទីតាំងស្ថិតនៅក្នុងអូសៀនជាតិព្រះមុនីវងបកគោអូសៀនជាតិនេះមានទីតាំងស្ថិតនៅក្នុងភូមិសាស្ត្រខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកំពង់ស្ពឺដែលមានផ្ទៃក្រឡាសរុបចំនួន 158.4 ហិកតានិងត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 1985 ស្ថិតនៅចម្ងាយ42គីឡូម៉ែត្រពីទីរួមខេត្តកំពតនិងមានចម្ងាយ7គីឡូម៉ែត្រពីរាជធានីភ្នំពេញដើមឡើយរមណីយដ្ឋានភ្នំបកគោនេះត្រូវបានរកឃើញដោយជនជាតិបារាំងម្នាក់ឈ្មោះរ៉ូលូសហើយត្រូវបានរៀបចំឡើងនៅថ្ងៃទី13ខែមេសាឆ្នាំ 1965ក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សតំបន់ទេសចរប្រវត្តិសាស្ត្រនេះកាលពីអតីតកាលវាគឺជាស្ថានសួគ៌មួយរបស់ព្រះរាជាណាចក្រកម្ពុជាជាទីដែលព្រះបាទសម្តេចស៊ីសុវ
งกฎนี้ก็ปรูดโดยซาแต่ตรงชื่อจับหนังตัวประเทศได้ประเทศซีมกาลุตายตายตนเตรียมชิลิปินตักได้กัมพูชีมาดองหายมาดองเตียดประอังบานคมประกายระบาดตรงในขนมประเทศดำหน้าเลยพนมโบโกได้มันอันยัดเอาไอ้ประเทศจะวงซานวงแตงอ้อโจกระบองกุมก่อนเลยหายตรงก็มันพร้อมสาวอย่าไปแตงอ้อประเทศตะกพีระบาดตรงบานจอดตรงอย่างฉับรอฮะหายประบาดซีสวัตมณีวงตรงกับบ้านซาวตีวงกฎในริตรีทั้งไอตีมาเผยบุญคายเมษาชนะมวยป้อนปราบบุญร้อยสายสมุยขนมประจุนมณียุคหกสับประมวยประหัสแซกรอยสายริกบ้านดับบุญชนะกรอยกรอยมกประเทศดำหน้านี่ก็เติร์กบ้านเกย์บ่บองเจ้าล่ะกีระบาดริชกาได้เติร์กบ้านเกย์ไฮทาดำหน้าสลัดนี้เติร์กบ้านจุจูลกายปลายหลังวิ่งหนึ่งสถานกรองการกรุบกรองระบาดไอกระจุนแตงสรองวิ่งกรอยริยาทับปิบาร์ปนอลสามบทีหนึ่งสัตวินิยกเติร์กโลกออกแง่สกุ้งកាលពីអំឡុងឆ្នាំ2008សិលធម៌វិជ្ជាជីវៈគឺជាស្លាកតម្លៃរបស់មនុស្សម្នាក់ក្នុងការប្រកបរបរឬអាជីពរបស់ខ្លួនក្រមសិលធម៌ក៏ជាលក្ខខណ្ឌនៃការទទួលខុសត្រូវរបស់មនុស្សម្នាក់ចំពោះសង្គមផងដែរដូច្នេះហើយការសរសេរព័ត៌មានក្រៅតែពីចង់ចំណេញមិនថាក្នុងគោលបំណងចំណេញជាប្រកាសឬកេរ្តិ៍ឈ្មោះអ្នកសារព័ត៌មានត្រូវតែប្រកាន់ខ្ជាប់នៅក្រមសិលធម៌ដើម្បីធានាភាពថ្លៃថ្នូរក្នុងការប្រកបអាជីពរបស់ខ្លួនបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយយ៉ាងលីណានៅក្នុងនីតិជ្រុងមួយពីកម្ពុជាដូចតទៅមុននឹងនិយាយអំពីការសរសេរនៅអត្ថបទព័ត៌មានមួយដើម្បីមហាជនអានឬក៏ស្ដាប់នោះគេត្រូវតែគិតថាមនុស្សខុសពីសត្វព្រោះមនុស្សមានសម្បញ្ញៈចេះបែងចែកខុសត្រូវមានទំនួលខុសត្រូវនៅក្នុងការរស់នៅក៏ដូចជានៅក្នុងការសរសេរព័ត៌មានផងដែរសរសេរព័ត៌មានមិនមែនធ្វើដើម្បីឲ្យតែមានព័ត៌មាននោះទេចាំមិនចង់នៅពេលដែលអ្នកសារព័ត៌មានទាមទារសេរីភាពនៃការសរសេរព័ត៌មានក្រមសីលធម៌គឺជាលក្ខខណ្ឌមួយដើម្បីឲ្យសេរីភាពមិនដើរហួសព្រំដែនភាពពិតជាក់ស្ដែងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនព្រោះតែចង់ឲ្យមហាជនចាប់អារម្មណ៍បានជ្រើសរើសយកមធ្យោបាយគ្មានក្រមសីលធម៌មកប្រាក់ប្រាសនិយាយដល់ចំណុចនេះច្បាស់ណាស់កំហុសនឹងត្រូវទម្លាក់ទៅលើអ្នកសារព័ត៌មានឬក៏ស្ថាប័នផ្សព្វផ្សាយមួយចំនួនប៉ុន្តែប្រសិនបើមើលឲ្យគ្រប់ជ្រុងជ្រោយយើងនឹងឃើញពីបុគ្គលឬក៏តួអង្គសំខាន់មួយចំនួនផ្សេងទៀតដែលចូលរួមគាំទ្រដោយប្រយោលនិងមិនបានដឹងខ្លួននោះគឺជាប្រជាជនខ្លួនឯងតែម្ដងតក្កីក៏ជាក់ស្ដែងព័ត៌មានហិង្សាព័ត៌មានដែលគ្មានក្រមសីលធម៌រូបភាពសាហាវសាច់រឿងនយោបាយដុតក្តៅជេរប្រមាថឌៀមដាមអសរោះបើទោះបីជាគ្រប់គ្នាយល់ថាឃ្លៀងឃ្លាតពីក្រមសីលធម៌តែព័ត៌មានទាំងនោះគឺជាព័ត៌មានល្បីមានអ្នកទស្សនាច្រើនចែករំលែកអមដោយការបន្តបង្អាប់ជេរប្រតិចទៅតាមទំនោរយល់ឃើញរបស់ខ្លួនដែលឡែកព័ត៌មានដែលកាត់ចេញនៅក្នុងឃ្លាបញ្ឆេះកំហឹងញុះញង់សម្ដីអសរោះរូបភាពបិទបាំងមិនស្ដែងបែរជាត្រូវវាតម្លៃថាជាព័ត៌មានមិនអស់សេចក្តីគ្មានឆ្លុះបញ្ចាំងពីសង្គមពិតប្រាកដឧទាហរណ៍ងាយយល់ព័ត៌មានពីការរំលោភលើកុមារីម្នាក់ប្រសិនបើអ្នកសារព័ត៌មាននោះសរសេរដោយប្រើប្រាស់ឃ្លងឃ្លាថែមថយឬក៏រៀបរាប់លម្អិតអំពីវិធីរំលោភទៅលើជនរងគ្រោះដែលបង្ហាញពីរបៀបប្រៃផ្សៃទារុណកម្មដូចជាករណីមួយជនសង្ស័យជាពូបន្ទាប់ពីមើលរឿងអាអភាសក៏កើតអារម្មណ៍ពុះកញ្ជ្រោលព្រោះភ្លើងតណ្ហាដុតរោលនឹងបានប្រើម្រាមដៃលុកស្ទាបនិងរុកជ្រៅទៅក្នុងប្រដាប់ភេទកុមារីរងគ្រោះហើយរំលោភបានសម្រាប់3ដងក្នុងរយៈពេលមិនដល់2ម៉ោងប៉ុន្តែអ្នកអាននិងអ្នកមើលត្រូវបានដុតបញ្ឆេះតាមរយៈការសរសេរព័ត៌មានតែចំណុចអវិជ្ជមានដែលជាទូទៅត្រូវបានគេមើលរំលងនោះគឺរបៀបបង្រៀនដោយប្រយោលតាមការបង្ហាញនិងសរសេរអំពីរបៀបរំលោភលើកុមារីរងគ្រោះ
ពាក្យពេចន៍ដុតរោលនាំឲ្យមានការស្រមៃនិងគំនិតនៅក្នុងផ្លូវអវិជ្ជមានឬក៏ធ្វើឲ្យអារម្មណ៍ស្រាប់ស្រាលកើតមានគេឈ្មោះនិងអនាគតនៃជនរងគ្រោះបើទោះបីជាឈ្មោះត្រូវបានបាត់បង់ប៉ុន្តែទីលំនៅស្រុកកំណើតឬអ្នកជិតខាងនៅតែមានការប៉ះពាល់លើជនរងគ្រោះព្រមទាំងក្រុមគ្រួសារលក្ខណៈ ផ្ទុយទៅវិញព័ត៌មានដែលគ្រាន់តែសរសេរបង្ហាញពីការជាប់ទោសរបស់ជនសង្ស័យក្នុងទង្វើរំលោភក្មួយស្រីឯងខណៈពេលដែលឪពុកម្ដាយមើលនៅខ្លាចទៅជាព័ត៌មានធម្មតាដោយសារតែរបៀបសរសេរស្រាលគ្មានទម្ងន់និងមិនរៀបរាប់ពីឈុតឆាករន្ធត់ធ្វើឲ្យអ្នកមើលនិងអ្នកអានគ្មានភាពរំជើបរំជួល ប្រជាជនស្អប់ទង្វើដែលគ្មានក្រមសីលធម៌តែប្រជាជនគឺជាអ្នកផ្សាយនិងបណ្ដុះគំនិតគ្មានក្រមសីលធម៌ដោយមិនបានដឹងខ្លួនយ៉ាងណាមិញដើមចំមិនមែនមកតែពីមហាជននិយមហិង្សាតែមួយមុខនោះទេកង្វះសាលាកសែតសាលាព័ត៌មានបណ្ដុះថ្នាលអ្នកសារព័ត៌មានក៏ជាមូលហេតុធំទីពីរនាំឲ្យអ្នកសារព័ត៌មានបំពេញការងារតាមការផ្ទេរចំណេះពីអ្នកសារព័ត៌មានចំនួនមុនទៅអ្នកសារព័ត៌មានចំនួនក្រោយគូផ្សំកត្តាជីវភាព ប្រាក់ខែនិងនិន្នាការស្ថាប័នដែលខ្លួនធ្វើការបានធ្វើឲ្យអ្នកសារព័ត៌មានមួយចំនួនគ្មានការទទួលខុសត្រូវពីការសម្បញ្ញៈក្នុងការប្រកបអាជីពរបស់ខ្លួនការកសាងសន្តិភាពពិតរួមចំណែកការអភិវឌ្ឍនិងការកសាងសង្គមប្រកបដោយចីរភាពមិនមែនទាល់តែស្រ័យថាស្នេហាជាតិឬក៏ចៃអំណាចនោះទេនៅពេលដែលមនុស្សម្នាក់បំពេញការងារទូនាទីដោយគោរពទៅតាមក្រមសីលធម៌នៃអាជីពការងាររបស់ខ្លួនប្រកបដោយទំនួលខុសត្រូវនោះហើយ គឺជាការចូលរួមដ៏ធំមួយរួចទៅហើយនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនអ្នកសារព័ត៌មានក៏ដូចគ្នាដើម្បីចូលរួមកសាងសង្គមសន្តិភាពកាត់បន្ថយហិង្សាជាប្រព័ន្ធចាំបាច់ណាស់ការអនុវត្តឲ្យបានខ្ជាប់ខ្ជួនប្រកបដោយការទទួលខុសត្រូវនិងវិជ្ជាជីវៈសារព័ត៌មានភាគីពាក់ព័ន្ធក្រសួងស្ថាប័នគួរតែធ្វើការដោយចិត្តស្និទ្ធដើម្បីឆ្លុះបញ្ចាំងពីការប្រតិបត្តិសារព័ត៌មានឲ្យមានភាពត្រឹមត្រូវតុល្យភាពក្រមសី
ដែលបានបង្ហាញពីការគោរពចំពោះសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពរបស់ប្រជាជនក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍប្រទេសកម្ពុជាប៉ុន្តែក៏ត្រូវតែមានយុត្តិធម៌តាមរយៈការមិនចែករំលែកនិងមិនបន្តផ្សព្វផ្សាយប្រជាជនខ្លួនឯងក៏គួរតែប្រកាន់គោលការណ៍សន្តិភាពស្វែងយល់ព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីឃើញពីដើមចមជាជាងស្វែងរកទម្លាក់កំហុសត្រូវនិងខុសតែម្យ៉ាង បត់យកកែសម្បត់ឆ្លើយឆ្លងគ្នារវាងប្តីប្រពន្ធមួយគូផ្ញើចេញពីមន្ទីរស-21ឬគុកទួលស្លែងបង្ហាញពីភក្តីភាពនិងការអឡោះអាឡ័យដ៏ពន់ពេកត្រូវបានផលិតករយកមកផលិតជាខ្សែភាពយន្តឯកសារមានចំណងជើងថាបុប្ផាណា កាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2017វីដេអូឯកសារស្ដីពីសោកនាដកម្មស្នេហាដ៏កំសត់នេះត្រូវបានមជ្ឈមណ្ឌលសោតទទួលបុប្ផាណាសហការជាមួយសាលាក្តីខ្មែរក្រហមយកទៅចាក់បញ្ចាំងជូននិស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញប្រមាណ500នាក់ទស្សនាបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់នាទីបទយកការដែលរៀបចំជូនដោយត្រីសិហៈដោយតទៅ អ្នកស្រីបុប្ផាណាឬស្រីមុំគឺជាអតីតលេខាធិការអង្គការមនុស្សធម៌មួយនៅក្នុងសម័យសាធារណរដ្ឋខ្មែរនៅពេលប្រទេសជាតិធ្លាក់ចូលទៅក្រោមការគ្រប់គ្រងដោយរបបកម្ពុជាប្រជាធិបតេយ្យអ្នកស្រីបុប្ផាណាដែលទៅតែបានរៀបការថ្មីៗត្រូវបានខ្មែរក្រហមចាប់ឃុំខ្លួននិងធ្វើទារុណកម្មនៅក្នុងមន្ទីរស-21អស់រយៈពេល5ខែមុនពេលត្រូវបានសម្លាប់ចាប់តាំងពីពេលខ្មែរក្រហមបំបែកបំបាក់ប្តីប្រពន្ធមួយគូនេះពុំបានជួបមុខគ្ន
ដែលត្រូវបុផានាអាយុ25ឆ្នាំនិងស្វាមីគឺលោកលីស៊ីថាត្រូវបានខ្មែរក្រហមសម្លាប់និងយកសាកសពទៅបោះចោលនៅក្នុងរណ្ដៅជើងឯកនៅក្នុងថ្ងៃជាមួយគ្នា រយៈពេលប្រាំខែនៅក្នុងគុកទួលស្លែងអ្នកស្រីបុផានាបានសរសេរសម្បត់រាប់រយសន្លឹកផ្ញើទៅកាន់ស្វាមីដែលបានរៀបរាប់អំពីទំហំនៃក្តីស្រឡាញ់ការនឹករលឹកនិងទុក្ខវេទនាជាច្រើនអ្នកស្រីក៏ត្រូវបានគេធ្វើទារុណកម្មឲ្យសរសេរចម្លើយសារភាពប្រមាណ1000ទំព័រដែលបាននិយាយអំពីឪពុករបស់អ្នកស្រីដែលជាគ្រូបង្រៀននិងជាមេស្រុកផងដែរខ្ញុំក៏បានដឹងបានចូលច្បាស់ដែរថារូបបងព្រមទាំងគ្រួសារជាទាំងអស់គ្នា ខ្វល់ខ្វាយណាស់អំពីរឿងខ្ញុំតែតែធ្វើម៉េចនេះជាកម្មអកុសលរបស់យើងទាំងពីរធ្វើម៉េចបើខ្សែជីវិតរបស់ខ្ញុំជាជីវិតនេះជ្រៃខ្ញុំក៏ដឹងដែរថារស់នៅក្នុងដែនដីរំដោះនេះទោះនៅទីណាក៏ដូចជាទីណាដែរក៏ប៉ុន្តែចំពោះរូបខ្ញុំមួយការរស់នៅឯបារាយគឺដូចជារស់នៅក្នុងវង្សឆ្កែចចកដែលមិនចេះស្ដាប់ភាសាមនុស្សដែលមើលងាយមនុស្សមិនព្រមស្គាល់តម្លៃមនុស្សតែចូលចិត្តតែហែកហួរគ្នាពីក្រៅខ្នង
ในขนมเพียบยนต์ไอกระซาได้ผลัดได้ลงรัฐิปันดอดานุมาได้ขมิกระบอกเนสไรโบพานะเมียนชมัวทวงล้นก็บ้านเรียบรอบอัมปีตักจัดคลอยพซาในเปิลเคยสมบทซาซองขณีระบอกโกนได้สโลลันขณีคลั้งตายเหมือนบ้านจูบมกขณีระหดดอลไงสลับ หลายคนให้เราถูกเนี่ยมันอาศัยอยู่ที่เติมสมาธิมันยุบหรือก็ฟีดยุบแต่ปนังมันอาศัยอยู่ที่ที่ทางแล้วก็ไปเติมเติมใส่มงคลก็มีไปเติมที่กระไรคงแข็งที่คงตามมาที่บัดเก๋าคือมีทางมีสลายเพียบอีน่าอ่อนเต้กลมยงเงินใจมงคลที่คงตามมาที่บัดที่ตามทางธรรมะที่บัด จุดเงียบตรงใจเป็นเย่ที่ถ้าเอาคำเอาตกยิ่งเจ้าคงเลยแข็งคือเธอบาดเธอตุ้มตาองค์ยิ่งที่ถ้าทำอาเจียวตาตาที่เบื่ออาเจียวตาบ้านมองโยอาตั้งเอาเลยไปจะยิ่งจังที่จังชกที่ทางจังจังที่จังยิ่งเนรุมรู้จึงมุ่งหนึ่ง นิสสัตดับบานโจรวมแต่สนาคลายเพียบยนต์ไอกระซาบพันนะบ้านสมได้เนื้ออารมณ์กระดกกระดุลนั่งรุนทดเจ็ดกัญญาดำกนิกานิสสัตชนำตีใบในสกอตวิทยาลัยภูมิมันพนมเปญอัดดังท้ากัญญาเมียนอารมณ์เศร้าสลายจุ่มปูเศร้าเนื้อตะกำได้บ้านเกิดล้างจุ่มปูประเจียประวัติกรรมปุจีนั่งบ้านเกิดเศร้าสายจุ่มปูตักเจ็ดสมะสมองระบอบเนื้อใส่บพันนะนั่งสวามัย เนี่ยมีรำมวยท่าเยี่ยมเลยรุนทดไปได้เคยเนี่ยเทียบในเป็นน้องในทางเยี่ยงอภิรมัสสมบัติมนุษย์ให้ก็มีรำแช่ข้าวคลายในสามเหตุการณ์ต่างๆเนื่องจากรำเนื้อตึกเจ็ดในสมองแม่เรียงกู้นายทั้งปี เนี่ยโจรวมแต่สนามเนี่ยเตี้ยคือประเด็จกุลส่วนกุศลก็บ้านทลายปรับเนื้อซาปอดเมียนได้ทาประอังเมียนประเตยดกดูลพองได้จมปูใส่เรื่องปัดดอจูจัดในประเตยกัมพูชีในขนมระบอบกัมพูชีประเจียทับไตมุยนี่เมื่อไปได้มาเพียบบ้านเจ้าสนามในใส่เรื่องมุยนี่มาเพียบเมียนอารมณ์ชาดกดูลให้นั่งอันนัดเราชาตัวเลือกสมัยนู้นในขนมใส่เรื่องนี้ได้คือ เมียนเทียบหรือวิ่งจูจอดโดยซาตะจูเคลียร์จูเคลียร์กรอนแต่ตามระยะโกนสมบัติหายจูเคลียร์นี้เตรียมกาพลายคลายส่งไปในพิญญาซาตามสมบัติก็รองในกระหันอิทัยได้บอกมาอาจูเคลียร์ในขนมอมลงเปย์จอบคมแข้งในขนมมันตีซอมาภัยมุ้ยเนี่ยใส่โบพานะบานเปรียบรอดโดยคลุนเนี่ยใส่เตือนนังเนียงใส่ด้าในขนมเรืองเรียมเกย์ได้เตลบานแยกจับปงรถจังปีสวามัยเนี่ยใส่เกาะบานพอดูชมัวเตยเจียใส่ด้าผ่องใดในขนมสมบัติมวยพิญญาตะกันหลกลีสิทธาเนี่ยใส่โบพานะบานเรียบร
บันตมซอถุไอโยวีตปราเตอร์หาเกตรับขยมเทียธาเกจรนายหนึ่งขยมปรุกเกปัดไอฟอดตามฉันตายขยมอนามวยบาปไอโดยเสดาตีจำเสดามาได้ก็เลยวิ่งเนี่ยอะไรสมิตาปรับเสดาอัตรามาท่าตาแฮดไอปานเจ็บบาดจูงเลยลูกลีสิทธาได้บานคลายจีกรรมาพิบาลมาเนะในขนมระบอบโปโปไดนุมันอาจจุยเอาไว้บานดอลประปุ่นกราวตายปีกาพญาสมบทบังหันปีกใดสระลั่นหนึ่งกาอันตอาโซใต้ปนนงมุสลิมต้องการจีรุมองพิจิตรสุรินทร์ดีองค์เปรตวงกรุณาปิศาจปีบองตาอ่อนนั้นบางจิตตเลียงบางสลักเลยตาอัจฉริยะทางเตียงน้องอายุยังก้มเกียรติโอจุกุลูกหลานจะเป็นพระโชติทางข้างแรกตุกตุกเสวยในกระดาษบองสกอสมัติเพลงกรุณาก็โดนบองสกอคลุ้งคลื่นจีรบุตรได้สินามิมองคิดจะมองจากคนสวยมองอับปรีนออกไป
ខ្សែភាពយន្តឯកសារបុប្ផាណាត្រូវបានផលិតឡើងផ្អែកទៅតាមរឿងពិតរបស់អ្នកស្រីដែលបានបន្សល់ទុកតាមរយៈសម្បត្តិជាច្រើនសន្លឹកនិងការសម្ភាសន៍សាច់ញាតិរបស់អ្នកស្រីបុប្ផាណាដែលនៅរស់រានមានជីវិតក្រោយរបបប្រល័យពូជសាសន៍ប៉ុលពតនាយកប្រតិបត្តិមជ្ឈមណ្ឌលសោតទួបុប្ផាណាលោកជាសុភិបបានឲ្យដឹងថាវីដេអូឯកសារបុប្ផាណាត្រូវបានយកទៅចាក់បញ្ចាំងជូនប្រជាពលរដ្ឋកម្ពុជាទស្សនាជាច្រើនលើកនិងជាច្រើនកន្លែងរួចមកហើយលោកអះអាងថាអ្នកទស្សនារឿងនេះតែងមានអារម្មណ៍ក្តុកក្តួលទាំងអ្នកធ្លាប់ឆ្លងកាត់របបខ្មែរក្រហមនិងអ្នកមិនធ្លាប់ឆ្លងកាត់ក៏គឺជារឿងដែលដឹកនាំដោយលោករដ្ឋសិបាន់ដែលជាស្ថាបនិកនៃមជ្ឈមណ្ឌលបុប្ផាណាហើយរឿងនេះត្រូវបានចាក់បញ្ចាំងតាមទូរទស្សន៍នៅលើពិភពលោកហើយចាក់បញ្ចាំងនៅក្នុងប្រទេសកម្ពុជានៅមជ្ឈមណ្ឌលបុប្ផាណាចាក់បញ្ចាំងនៅតាមទីកន្លែងសាធារណៈមួយចំនួននៅក្នុងកម្មវិធីបញ្ចាំងខ្សែភាពយន្តចល័តបាទតាមបទពិសោធន៍របស់ខ្ញុំណាចំណុចទី1គឺអ្នកដែលឆ្លងកាត់ផ្ទាល់គាត់មានអារម្មណ៍ខុសផ្លាយពីអ្នកដែលឆ្លងកាត់មិនផ្ទាល់ជាពិសេសគឺយុវជនជំនាន់ក្រោយគាត់មានអារម្មណ៍ថាយើងពិបាកពន្យល់ពីអារម្មណ៍ក៏ប៉ុន្តែយើងមើលទៅវាមិនដូចអ្វីដែលមាននៅក្នុងអ្នកដែលឆ្លងកាត់ផ្ទាល់បាទយើងខ្ញុំពិបាកពន្យល់ដូចជាខ្ញុំចង់ពន្យល់ពាក្យ clean យើងថ្ងៃនេះយើងយល់ពាក្យ clean ហើយយើងឃ្លានបាយសប្ដាហ៍នេះក៏ប៉ុន្តែយើងអត់យល់អំពីពាក្យ clean ដែលពីជនជនខ្មែរយើងឆ្លងកាត់នៅក្នុងរបបខ្មែរក្រហមអ្វីដែលគេមានសរសេរដែលលោកស្រីបុកណាសរសេរហ្នឹងគឺគេអាចរកបាននៅសនៅក្រមមន្ត្រីបលៃទស្សន៍ខ្លាញ់បាទបាទហើយពួកគាត់ត្រូវបានគេចាប់ដាក់ទូស្លាយហើយពួកគាត់សរសេរលិខិតហ្នឹងនៅនឹងឯងបាទហើយក៏មានលិខិតខ្លះដែលលោកស្រីបុកណាសរសេរមុនពេលដែលគាត់ត្រូវបានគេចាប់ខ្លួនពេលដែលគាត់នៅស្រុកកំណើតរបស់គាត់ណាបាទហើយយើងជាយមទៅមើលសភៅមួយទៀតឈ្មោះបុកណាជាសភៅដែលនិពន្ធដោយលោកស្រី Elizabeth Becker ជាអ្នកសរសេរអ្នកនិពន្ធជនជាតិអាមេរិកដែលគាត់បានសរសេរបោះពុម្ពផ្សាយអំពីរឿងលោកស្រីបុកណាហ្នឹងឯងសកលវិទ្យាធិការនៃសកលវិទ្យាល័យភូមិន្ទភ្នំពេញលោកជេតជាលីបានថ្លែងនៅមុនការចាក់បញ្ចាំងខ្សែភាពយន្តឯកសារបុប្ផាណាថាការសហការបង្កើតឲ្យមានកម្មវិធីចាក់បញ្ចាំងខ្សែភាពយន្តឯកសារអំពីរបបខ្មែរក្រហមនៅក្នុងសកលវិទ្យាល័យភូមិន្ទភ្នំពេញនៅពេលនេះគឺដើម្បីបើកឱកាសឲ្យនិស្សិតមកពីគ្រប់សកលវិទ្យាល័យបានចូលរួមទស្សនានិងស្វែងយល់អំពីការពិតក៏ដូចជាមូលហេតុដែលនាំឲ្យប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងរបបដ៏ខ្មៅងងឹតបែបនេះនិងបីឲ្យយុវជនចូលរួមការពារកុំឲ្យរបបខ្មែរក្រហមកើតឡើងជាថ្មីនៅកម្ពុជាលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ព្រៃមនអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា